បារោះម្នាក់ចំណាយលុយ$700ទិញពោះទុកសម្រាប់ប្រពន្ធខ្លួនឯងនៅកាលពីពេលថ្មីៗនេះបារោះម្នាក់ត្រូវបានតុលាការកាត់ទោសឲ្យជាប់គុកអស់មួយជីវិតក្រោយពីបារោះរូបនេះបានយកពោះវែកដើម្បីឲ្យចឹកប្រពន្ធរបស់ខ្លួនរហូតដល់ដាច់ខ្យល់បាត់បង់ជីវិតនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន BBC បារោះជាប្តីចិត្តរុស្ស៊ីនេះគឺមានឈ្មោះថាសូរ៉ាសកូម៉ាអាយុ28ឆ្នាំបានចំណាយលុយចំនួន$92ទិញពោះវែកមួយក្បាលពីឈ្មួញដើម្បីយកទៅចឹកប្រពន្ធរបស់ខ្លួនដែលមានឈ្មោះថាអ៊ុលត្រាបន្ទាប់ពីក្រុមប៉ូលីសធ្វើការស្រាវជ្រាវរកឃើញថាបារោះខាងលើបានរៀបចំទិញពោះវែកយកមកចឹកសម្រាប់ប្រពន្ធរបស់ខ្លួនគឺចាប់តាំងពីឆ្នាំ2019មកម្ល៉េះក្រុមប៉ូលីសបានឲ្យដឹងថាផែនការរបស់លោកសូរ៉ាក់គឺសម្រាប់ប្រពន្ធរបស់ខ្លួនរួចលួចយកលុយរបស់នាងព្រោះប្រពន្ធរបស់បារោះរូបនេះគឺជាកូនអ្នកមានទ្រព្យសម្បត្តិច្រើនហើយរូបគេនឹងទៅរៀបការជាមួយនឹងនារីផ្សេងទៀតបាទប្រិយមិត្តទាំងអស់គ្នាបាទនេះជាបរិមានខ្លីបាទតកតងនឹងបារោះម្នាក់ដែលជាជនជាតិឥណ្ឌាបាទគាត់បានចំណាយលុយចំនួន$92ដើម្បីរៀបគម្រោងគឺសម្រាប់ប្រពន្ធរបស់គាត់បាទដើម្បីយកលុយទៅរៀបការជាមួយនឹងស្រីផ្សេងបាទពិតជាសាហាវមែនទែនបាទប្រិយមិត្តនៅក្នុងលោកនេះគឺថាចេះតែកើតមានរឿងផ្លាយៗតែម្ដងបាទប្រិយមិត្តហើយធម្មតាប្រសិនបើគាត់មិនស្រឡាញ់បាទស្ត្រីនោះទេមិនស្រឡាញ់ប្រពន្ធគាត់ទេគឺយើងបាទកុំធ្វើអំពើអាក្រក់ដាក់គាត់ទៅជាការស្រេចហើយយើងចង់បានបាទទៅចង់បានទ្រព្យសម្បត្តិរបស់គាត់ទៅអីបាទប្រិមិត្តបាទនៅពេលដែលទៅយកទ្រព្យសម្បត្តិរបស់គេវាគង់តែថ្ងៃណាមួយទ្រព្យសម្បត្តិហ្នឹងឬក៏អំពើបាបទាំងឡាយទាំងពួងហ្នឹងគង់តែក្តៅក្រហាយដល់ជីវិតយើងដដែលទេបាទហើយតួយ៉ាងដូចជាបរិសនេះហើយគាត់មានប្រពន្ធរៀបការជាមួយគ្នាហើយបាទគាត់បែរជាមានគំនិតគេហៅថាអាក្រក់បាទសុខចិត្តចំណាយលុយ$92បាទទិញពោះតាំងពីឆ្នាំ2019មកម្លេះគឺចិញ្ចឹមឲ្យធំដើម្បីទុកចាប់ប្រពន្ធខ្លួនឯងរហូតដល់បាត់បង់ជីវិតបាទហើយក៏មានគម្រោងយកលុយដើម្បីទៅរៀបការជាមួយនារីផ្សេងទៀតបាទប៉ុន្តែត្រូវបានក្រុមសមត្ថកិច្ចធ្វើការស៊ើបអង្កេតក៏ដូចជាដឹងសាច់រឿងនឹងហើយក៏បញ្ជូនគាត់ទៅដាក់ពន្ធនាគារអស់មួយជីវិតតែម្ដងបាទអរគុណណាស់ប្រិយមិត្តទាំងអស់គ្នាបាទកុំភ្លេចជួយចុចពាក្យថាជាវ Subscribe Like និង Share បាទជួបគ្នាជាបន្តជាមួយនឹងព័ត៌មានថ្មីៗពី Channel Total HD បាទសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ។